ដែលអាត្មាប្រៀបដូចជាអ្នកដែលប្រជុលមន់នោះដូចមន់ដែលជុលគ្នានោះជីវិតយើងនឹងដូចអញ្ចឹងឯងចង់ឈ្នះចង់ចាញ់ការចង់ពៀវរៀននឹងគ្នាគឺប្រសូតចេញមកអំពីអ៊ីសាញាតិញោមស្គាល់អ៊ីសាទេអ៊ីសាប្រែថាម៉េចញាតិញោមតើកើតមកអំពីការច្រណែននឹងកើតមួយទៀតមកអំពីមច្ឆរិយៈប្រែមកថាកំណាញ់ការចងពៀវរៀនឹងវាកើតចេញមកអំពីអ៊ីសាការច្រណែននេះមួយមច្ឆរិយៈគឺការកំណាញ់នេះមួយហេតុអីបានមនុស្សច្រណែនគ្នាកើតទៅជារឿងចងពៀវរៀនឹងគ្នាមានជាងគ្នាមិនបានចេះជាងគ្នាមិនបានច្រណែនគ្នាវាគ្នាទៀមទារកសុករៀងខ្លួនហើយទៀមទារកសុកយកមកដាក់ខ្លួនសុកចិត្តទៅបៀតបៀនទៅច្រណែនអ្នកដតីដែលអ្នកដតីកំពុងតែស្វែងរកសុកដែរมันខុសអីអំពីថាយើងទៅរកសេចក្តីសុខពីអ្នកដតីដែលអ្នកដតីកំពុងតែមិនដឹងបានសុខមកពីណាផងបតិហតញោមភូមិតាបែនស្វែងរកសេចក្តីសុខមកញោមភូមិព្រះប្រសពបតិហទេណាញោមណាតែស្វែងរកអំពីអ្នកភូមិព្រះប្រសពតែអ្នកព្រះប្រសពរកសុខអត់ឃើញផងបានអីឲ្យទៅអ្នកភូមិតាបែនអញ្ចឹងអ្នកព្រះប្រសពតែអត់ទេភូមិព្រះប្រសពនេះរកសុខអត់ទាន់ឃើញទេគិតទៅរកភូមិតាបែនតាបែនតែអត់ទេខ្ញុំពងរំឃើញនឹងបានទៅរកព្រះប្រសពនឹងអ្នកទាំងពីរកំពុងតែស្វែងរកដូចគ្នាមែនទេញាតិញោមទន្ទឹមនឹងការស្វែងរកដូចគ្នាដូច្នេះពេលដែលយើងកើតឡើងមកក្នុងមួយចំណុចអ្នកនោះក្រាន់ជាងខ្ញុំអ្នកនោះសក់ជាងខ្ញុំអ្នកនោះមានជាងខ្ញុំអ្នកនេះអស់ចាជាងខ្ញុំកើតនៅការច្រណែនផ្លែនបើចង់បានសក់ជាងអ្នកនោះមានតែខ្ញុំទៅបៀតបៀនអ្នកនោះសម្លាប់អ្នកនោះចោលចង់កំហឹងកុំគួនអ្នកនោះចោលបើមិនបានសម្លាប់ដល់មនុស្សក៏សម្លាប់ត្រឹមទ្រព្យសម្បត្តិដូចជាជ្រូកដូចជាគោអញ្ចឹងទៅឬត្រឹមលួចត្រឹមឆក់ត្រឹមប្លន់ឲ្យវិនាសអញ្ចឹងទៅកើតជារឿងមួយពីនៅគ្នាពេលដែលដឹងឡើងមកពីកើតមានឡើងទៀតដោយប្តីប្រពន្ធពីរនាក់ដែលព្រះអង្គលោកលើកឡើងសម្ដែងរឿងពីរណាញាតិញោមប្រពន្ធដើមអត់មានកូនខ្លាយគេទៅរកប្រពន្ធទៀតរកប្រពន្ធឲ្យប្តីបានប្រពន្ធចង់ក្រោយមកគេមានកូនខ្លាយគេមានកូនទៅទ្រព្យសម្បត្តិយកអស់គេលែងស្រឡាញ់ប្រពន្ធដើមជារូបខ្លួនក៏រកឆ្នាំដាក់ទម្លាក់កូនរបស់ប្រពន្ធចង់ហ្នឹងទៅទម្លាក់ម្ដងទៅក្រោយទៀតគ្នាមានកោអាការៈមិនស្រួលប្រាប់ប្រពន្ធដើមទៀតរកឆ្នាំប្រាប់គេតានេះឆ្នាំនេះសម្រាប់ការពៀកោសុខភាពល្អផឹកឆ្នាំនឹងទៅធ្លាក់ទៀតទៅអីគាត់ទៅកូនធ្លាក់ស្រួលណាស់ញាតិញោមអាម៉ាមិនបានពោពោះដូចគេមិនដឹងញាតិញោមតើមិនដឹងថាដាក់ទៅធ្លាក់យ៉ាងម៉េចញាតិញោមស្រីស្រីនឹងគឺយល់ដែរតោះឡើយពេលលើកទី3លែងខ្ចីប្រាប់ប្រាប់ទៅអីបើប្រាប់លើកទី1ធ្លាក់បាត់លើកទី2ធ្លាក់បាត់លើកទី3លែងប្រាប់ទុកដល់ក្បាលពោះហ្នឹងធំញាតិញោមតើបាននាងនឹងបងចាប់ផ្ដើមច្រណែនផ្លែតកាន់តែខ្លាំងឡើងកាន់តែក្តៅឡើងក្តៅឡើងរាប់ម៉ឺនអង្សា
រកវិធីណាមកើតដាក់ឆ្នាំក៏មកើតធ្វើយ៉ាងម៉េចក៏មកើតចេះតែប្រឹងបញ្ញុកឆ្នាំបញ្ញុកចេះបញ្ញុកអញ្ចឹងធ្វើអញ្ចេះធ្វើអញ្ចឹងគ្រប់វិធីអញ្ចឹងរហូតដល់នាងនឹងស្លាប់ទៅញាតិញោមនាងដែលពោះប៉ិនកជើនោះណាញាតិញោមតើពោះប៉ិនកជើនោះអាក្រក់ពេកហេដឹងថាម៉េចញាតិញោមនៃនឹងតើពោះប៉ិនបាតលោកក៏ពិបាកថាណាញោមណាអះថាគាត់តងន់តងងញាតិញោមដែលពោះធំតងងណាញោមណាណាញោមណាណឹងញាតិញោមយល់ហ្មងវាពិបាកវាមិនដែលពោះពោះហ្គេមនឹងថាម៉េចហ្នឹងហើយរកកលឹះកំចាត់នាងនឹងនាងនឹងក៏ប៉ះប៉ោលអង្គដួលទៅប៉ះប៉ោលអង្គហ្នឹងក៏ស្លាប់ទៅមុនស្លាប់ចោលកំហឹងຕົកសុំឲ្យកើតជាតិណាណាយាយីរូបនាងនឹងនឹងកូននាងនឹងគ្រប់ពេលស្លាប់ទៅទៅកើតជាសត្វឆ្មានៅផ្ទះហ្នឹងតោះតែពេលនាងប្រពន្ធដើមប្តីឯនេះដឹងតែនាងនឹងសម្លាប់ប្រពន្ធចុងកូននៅក្នុងទេផងកែងផងជាគង់ផងវាតបរហូតស្លាប់ដែរទៅស្លាប់គ្នាទៅទៅកើតសត្វមន់នៅផ្ទះហ្នឹងដែរតោះតែពេលមន់នឹងប៉ងឆ្មាស៊ីខ្ទេចមន់ប៉ងឆ្មាស៊ីខ្ទេចឲ្យតែប៉ងស៊ីខ្ទេចទេញាតិញោមតើតោះតែអស់ប៉ងស៊ីស៊ីមេម្ដងងាប់ទាំងមេទៀតទៅមេមន់ចងកំហឹងຕົកវិញចាំមើឆ្មាអីស៊ីកូនយើងចាំមើជាតិក្រោយទៀតសុំឲ្យយើងកើតជាតិណាណាស៊ីកូនរបស់អ្នកឯងវិញហើយនឹងសម្លាប់អ្នកឯងដូចគ្នាងាប់ពីមន់ទៅទៅកើតជាសត្វខ្លាញាតិញោមញោមសុខសប្បាយទេដឹងហើយតលនាងជាសត្វឆ្មានេះងាប់ទៅទៅកើតជាសត្វមរឹកសត្វមរឹកនឹងមានកូនខ្លាស៊ីខ្ទេចឃើញទេពេលមានកូនខ្លាស៊ីខ្ទេចពេលមានកូនខ្លាស៊ីខ្ទេចស៊ីអស់កូនស៊ីស៊ីទាំងមេមរឹកទៀតងាប់ខ្ទេចទៀតទៅហើយក៏តាំងចិត្តចောင်းកំនុំកំហុំបើកំហឹងຕົកចောင်းពីຕົកចាំមើលណែឯងស៊ីកូនយើងថ្ងៃក្រោយយើងនឹងស៊ីកូនបងណែឯងទៀតរហូតតជាតិចង់បញ្ចប់ណាញាតិញោមកើតជាយក្ខិនីនាងឯណោះតកើតជាកុលធីតាពេលដែលកុលធីតាមានកូនញាតិញោមកុលធីតាមានកូនក៏ប្រែក្រឡាខ្លួនឯងជាមិត្តភក្តិរបស់នាងស្វាមីក្រុមគ្រួសារអ្នកនៅក្រោមអញ្ចឹងទៅសួរនាងមកពីណាទៅណាតែខ្ញុំមិត្តភក្តិកុលធីតាឬថាគេឆ្លងទន្លេហ៎ហ្នឹងហើយគេឆ្លងទន្លេចុះប្រុសមានដឹងអីស្រីឲ្យចូលទៅហ៎មែនទេញាតិញោមស្រាប់ទៅចូលទៅមាននេះនេះណាប្រែកលាទៅជាយក្សវិញចាប់កូននាងហ្នឹងស៊ីហែកនៅមុខនាងកុលធីតាហ្នឹងហែកស៊ីខ្ទេចទៅកូនម្សាហ្នឹងស៊ីខ្ទេចបាត់កូនសាក្រោយប្រើអាការៈហ្នឹងទៀតហែកស៊ីខ្ទេចទៀតញាតិញោមអញ្ចឹងលើកទី3លែងឲ្យស៊ីបានណាប្រាប់ប្តីដឹងតម្រុយហើយញាតិញោមថាឆ្លងទលេលើកនេះទៅឆ្លងទលេនៅស្រុកកំណើតរបស់ខ្លួនតលពេលគ្រប់ខែទៅឆ្លងទលេនៅទីនោះនាងយក្ខិនីនឹងជាប់ប្រជុំជាមួយស្ដេចវេស្សវាន់ហីក៏ទៅយក្ខប្រជុំនេះដែរញាតិញោមបាទទៅបំរើទឹកញាតិញោមទៅបំរើទឹកឲ្យស្ដេចវេស្សវាន់ដល់ពេលរបស់នាងដល់វេនរបស់នាងណាតលហើយមកអត់ទាន់យឺតដំណើរខកជើងគេថាខកជើងចាំឡានជាន់ក្រោយញាតិញោមខកអស់មួយជើងបាត់ទៅមកដល់តាមអត់ទាន់ផុតដែនរបស់ខ្លួនតាមអត់ទាន់ញាតិញោមតែទីបំផុតដែលនាងឆ្លងទន្លេប្រសូតបុតហើយនោះញាតិញោមផ្ដោប្ដូរគ្នា3
ពីអ្នកស្វាមីនឹងខ្លួនឯងហ្នឹងតើលានាងអស់កម្លាំងពេកឲ្យកូនទៅស្វាមី3គាត់ក៏ចុះទៅក្នុងតំពាំងទៅលុបមុខលុប3ផឹកទឹកផឹកឲ្យមានកម្លាំងស្វាមី3កូនហើយឡើងមកលើវិញឈរទីហ្នឹង3កូនស្វាមីចុះទៅម្ដងគ្រាដែលនាងកំពុងតែ3កូនស្វាមីចុះទៅក្នុងស្រះនោះនាងយក្ខិនីគឺបោះពួយមកហើយញាតិញោមក្នុងខណៈពេលហ្នឹងហៅស្វាមីក៏ស្វាមីជួយមិនកើតដែរមានតែតម្រង់រត់សណ្ដៅទៅវត្តចេតពុនរត់ហ្នឹងរត់ចូលវត្តញាតិញោមមិនដឹងបានណាជួយមានវត្តទេអញ្ចឹងហើយបានទម្លាប់យើងមកដល់រាល់ថ្ងៃហ្នឹងឲ្យតែភ័យគិតតែរកវត្តទេគ្មានរកអីទេឲ្យតែអសន្នបើថាបុកគ្នាបានលោកស្រោចទឹកទៀតទៅណាញាតិញោមប៉ះទង្គិចគ្នាបន្តិចស្រោចទឹកទៀតដល់អាមិនតាន់បុកមិនតាន់ទៅស្រោចទេបុកហើយហ្នឹងបានទៅស្រោចកាន់មិនតាន់មានទុកព្រោះមិនព្រមភ័យហើយទេតោះតែខ្លួនឯងមានទុកហើយតាំងភ័យនាងហ្នឹងរត់ចូលទៅវត្តទៅព្រះកំពុងសំដែងធម៌ហ្នឹងដាក់កូនកដាលព្រះអង្គជួយបុតខ្ញុំព្រះអង្គផងជួយខ្ញុំព្រះអង្គផងនាងយក្ខិនីដេញមកហើយនាងយក្ខិនីដល់ត្រឹមខ្លោងទ្វារទេវតារាសាខ្លោងទ្វារអត់ឲ្យចូលញាតិញោមនៅហ្នឹងនឹងស្ដាយទៅអត់ឲ្យចូលទេទៅបានព្រះអង្គត្រង់ឲ្យអនន្តទៅហៅនាងយក្ខិនីនឹងមកពីខ្លោងទ្វារមកនាងហ្នឹងក៏បានចូលព្រះអង្គត្រង់ត្រាស់ថាមនាលអ្នកទាំងឡាយបើសិនជាមិនជួបតថាគតទេណាអ្នកទាំងពីរហ្នឹងនឹងបន្តនៅការចងពៀរគ្នាបន្តទៅទៀតអញ្ចឹងព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គត្រង់ត្រាស់សម្ដែងក្នុងន័យនៃការចងពៀរហ្នឹងញាតិញោមតើន័យនៃការចងពៀរហ្នឹងចង់ឲ្យបញ្ចប់ការចងពៀរមានតែយើងឈប់ចងកំហឹងគ្នាសម្ដែងអំពីពៀររមែរងាប់ដោយការមិនចងពៀរឃើញទេញាតិញោមអញ្ចឹងការចងពៀរហ្នឹងវាបានអីមកវិញញាតិញោមមើលបានអីមកវិញគ្រប់ជាតិរបស់គាត់ទាំងពីរអ្នកហ្នឹងបានអីមកវិញញោមញោមយូរពេកញោមមកមើលគាត់ទាំងពីរអ្នកនេះដែលប្រពន្ធដើមប្រពន្ធចងរហូតកើតជាមន់ផងឆ្មាផងមរឹកផងខ្លាផងមោយៈផងមោនាងកុលតិដាផងតែគាត់ដែលខំចងពៀរហ្នឹងគាត់បានអីគេមកវិញខ្លះញោមបានអ្វីអត់បានអីសោះបានតែរឿងសាំងមករឿងភ័យគ្រប់ជាតិហ្នឹងញាតិញោមមើលហើយរឿងកំហឹងគ្រប់ជាតិយ៉ាងណាមិញព្រះអង្គត្រង់ត្រាស់សម្ដែងថាពៀរដែលកើតឡើងមកហ្នឹងដោយមានការគំនុំគុំគួនគ្នាចងពៀរគ្នាតាំងពីដើមមករហូតឥឡូវសុំផ្ដាច់ពៀរហ្នឹងដោយសារការមិនចងពៀរបន្តទៀតព្រះអង្គសម្ដែងធម៌ច្រើនណាស់ញាតិញោមតែថ្មមិនបានឲ្យពឹសស្ដាទៀតទេព្រោះធ្លាប់ទេហើយធរហ្នឹងចាំស្ដាប់ទៅក្រៃលោកឯណាមួយលឺព្រោះខ្សែអាចរាប់រយរាប់ពាន់ដឹងថានៅក្រែមួយណាញាតិញោមច្រើនពេកអញ្ចឹងទីបំផុតចប់ធរញាតិញោមត្រូវគ្នាវិញសុំគ្នាធ្វើជាពួកម៉ាក់មិត្តភក្តិគ្នាវិញរហូតដល់នាងកុលធីតាហ្នឹងក៏បានឲ្យបុតទៅនាងយក្ខិនីហ្នឹង3អោបថើបលែងចងពៀរគ្នាណាញាតិញោមយកនាងកុលធីតាទៅនៅផ្ទះយកទៅដាក់ក្រោមពីងយកដាក់សញ្ញាផ្ទះច្រើនខណៈរហូតទៅយកទៅដាក់នៅវាស្រែគេធ្វើស្រំធ្វើអីនឹងថ្វាយនាងកុលធីតានឹងបានភោគផលនឹងច្រើនដោយសារតែនាងយក្ខិនីត្រូវជាមិត្តភក្តិជួយនាងនឹងរហូតអញ្ចឹងចប់ពីបញ្ហានឹងថ្មលើកឡើងចំណុចនេះជូនញាតិញោមស្ដាប់ថាអ្នកឈ្នះគឺរមែងបានពីរហើយអ្នកចាញ់រមែងរងទុកប៉ុន្តែអត់ទទួលស្គាល់នៅសក្តិទុកទេ
បង្កើតនៅគំនុំឡើងចងពៀបន្តទៀតហើយបានជាអីមកវិញខ្លះតាមពិតទៅអត់បានអីទេណាស់ញាតិញោមណាណាស់ញោមណាយើងមើលតំនជុលគ្នាមើលឈ្នះហើយបានអីមកវិញអត់បានអីទេចំមន់តែចាញ់បានអីមកវិញអត់បានអីទេទីបំផុតយើងប្រដូចនឹងការជុលមន់វាអត់ខុសទេយើងត្រូវកិលេសត្រូវតណ្ហាយកទៅប្រជុលគ្នាញាតិញោមញោមញោមឯងយល់អត់យើងនឹងត្រូវកិលេសត្រូវតណ្ហានឹងមកជុលក្នុងខ្លួនយើងនឹងមកប្រជុលគ្នាឲ្យចេះចង់បានឲ្យចេះច្រណែនឲ្យចេះគុំគួនឲ្យចេះខឹងឲ្យចេះថ្នាំងឲ្យចេះថ្នាក់តាមពិតទៅយើងនឹងបានត្រឹមតែយើងទេមិនមែនជាសត្វមិនមែនជាបុគ្គលមិនមែនជាខ្លួនមិនមែនជាប្រែនទេយើងនេះនោះចាំអ្វីអ្នកពង្វក់យើងគឺក្រសែនៃតណ្ហាគឺថៅកែរបស់យើងគឺតណ្ហាតណ្ហាជាថៅកែបញ្ជាយើងគ្រប់គ្រប់ជាតិឲ្យឆ្លោះគ្នាឲ្យប្រកែកគ្នាបានត្រឹមតែមកចောင်းពីព្រះអរិយបុគ្គលទាំងឡាយមានព្រះសម្មាសម្ពុទ្ធជាដើមព្រះអង្គតែងទូលមានសត្វលោកថាចង់ឲ្យអស់ពៀវរៈចង់ឲ្យអស់ទុកក្នុងវត្តដាក់ឈប់បន្តដំណើរនៅវត្តដាក់ទៀតគឺកាត់ផ្ដាច់នៅតណ្ហាទៅណដ្ឋិតណ្ហាសមានតិគ្មានស្អីវែងស្ទឹងណាវែងស្មើដោយតណ្ហាទេឃើញទេញាតញោមញោមញោមឯងឮនៅញោមបុគ្គលដែលឯណាមួយលះបង់ការឈ្នះនិងការចាញ់ចោលហើយបុគ្គលនោះរមែងដេកជាសុខដេកជាសុខហ៎ញោមព្រះសម្មាសម្ពុទ្ធសម្ដែងប្រពលើព្រះអរហន្តមួយអង្គពនាមផតិយៈព្រះផតិយៈកាលដែលបួសហើយបានសម្រេចធម៌លោកជាកូនស្ដេចស្ដេចហ៎ញោមកូនស្ដេចបួសហើយបានសម្រេចធម៌គង់នៅក្រោមដើមឈើហើយលោកបន្លឺពាក្យហ្នឹងតាសុខណាស់ណោះសុខអ្វីម្ល៉េះទេសុខមែនសុខណាស់ណោះភិក្ខុទាំងឡាយហ្នឹងលើកទោសឡើងថាប្រហែលជាព្រះផតិយៈនោះស្ដាយរាជសម្បត្តិហើយបានពោលពាក្យថាសុខណាស់តើណើបែបមកបួសក្រោមដើមឈើអត់សុខដោយកាលនៅត្រត្រងរាជសម្បត្តិទីបំផុតព្រះអង្គឲ្យហៅផតិយៈមកព្រះផតិយៈក៏បានបកស្រាយថាខ្ញុំព្រះអង្គថាសុខណាស់សុខណាស់ហ្នឹងគឺខ្ញុំព្រះអង្គបោះបង់ការឈ្នះបោះបង់ការចាញ់ចោលហើយខ្ញុំព្រះអង្គរមែងដេកជាសុខនៅក្រោមដើមឈើក៏តែសុខមែនទេញាតិញោមមែនអត់អ្នកដែលអត់ឈ្នះអ្នកដែលអត់ចាញ់អ្នកដែលមិនមានគំនុំចងពៀរនឹងគ្នាទៅណាក៏សុខដែរអ្នកដែលដេកអត់សុខដេកយ៉រមុខខ្លាចគេឡើងមកធ្វើបាបចូលក្នុងបន្ទប់ខ្លាចគេធ្វើឃាតផ្ទះគាត់លបងថ្មអត់អស់ចិត្តយកអំបែងកែវយកដាំជាប់ទៀតអត់ຕົកចិត្តតើអត់ຕົកចិត្តដាក់អំបែងកែវឲ្យខ្លាចគេដឹងទៀតសរសេរផ្លាកពីមុខប្រយ័ត្នឆ្កែកាចថ្មធ្លាប់សួរគាត់ដែរថាឆ្កែកាចមែនតើអត់ទេអត់ដែលមានឆ្កែផងតែគាត់ដាក់ជាកំឡាគេទៅនឹងដាក់ទាំងអំបែងកែវឲ្យដាក់ទាំងពាក្យថាប្រយ័ត្នឆ្កែកាចសួរតើហេតុអីមកអំពីមនុស្សយើងនៅឈ្នះនៅចាញ់គ្នាញាតិញោមគ្រប់គ្នាអញ្ចឹងដែរដូចគ្នាទាំងអស់ហ្នឹងមកពីចង់ឈ្នះមកពីចង់ចាញ់ហើយបង្កើតនៅគំនុំគំគួនរវាងគ្នានឹងគ្នាតើពេលណាចប់ញាតិញោមញោមអើយតើពេលណាចប់ញាតិញោមម្ដាយនិងកូនណាប្ដីនិងប្រពន្ធណាក៏មានពីជាមួយគ្នាដែរពេលខ្លះវាសងអត់រួចត្រូវមកជំពាក់គ្នាបន្តទៀតជាប់គ្នាអញ្ចឹងតើពេលណាបានវាចប់ញាតិញោមពេលខ្លះម្ដាយធ្វើបាបកូន
កូនមិនចង់ពៀតຕົកម៉ែឯងចាំមើលថ្ងៃណាខ្ញុំជាតិណាខ្ញុំធ្វើម៉ែម៉ែឯងវិញធ្វើបាបម៉ែឯងវិញជាតិក្រោយឯងទៅកូនគេធ្វើបាបវិញទៅពេលដែលញោមវាយឆ្មាដែលស៊ីត្រីអាំងផ្ទះញោមឆ្មាគេគិតថាចាំមើលថ្ងៃណាជាមនុស្សនិយាយឯងឆ្មាវិញត្រូវវិញវាជាប់តែគ្នាមកបន្តអញ្ចឹងអញ្ចឹងមកវាជាប់តែដឹកគ្នាមកមិនដឹងថាតាំងពីជាតិណាមកញាតញោមអញ្ចឹងឯអ្វីដែលល្អគឺធ្វើមេត្តាណាញោមណាមេត្តាសពសត្វទាំងអស់ក៏មានពៀនឹងគ្នាបើក៏មានពៀនឹងគ្នាកុំក្រោតខឹងនឹងគ្នាកុំចង់ពៀនឹងគ្នារមែងបានសុខណាញោមណាសូមអនុមោទនាឥឡូវញោមថាតាមស្មាតិទៅចាំចប់ធរហើយសូមថាលឺលឺណាញោមណាញោមណាថាតិចតិចដឹងតែរស់ស៊ីអត់មានទេតើអ្នកឈ្នះរមែងមានពៀវិរិយអ្នកចាញ់ក្រងគ្រារមែងរងតុកអ្នកចាញ់ក្រងគ្រារមែងរងតុកអ្នកអត់ក្រោតខឹងរមែងបានសុខអ្នកអត់ក្រោតខឹងរមែងបានសុខចិត្តស្រួលស្រណុកព្រោះអត់សត្រូវចិត្តស្រួលស្រណុកព្រោះអត់សត្រូវពៀពំដែស្ងប់ដោយការចង់ពៀពៀពំដែស្ងប់ដោយការចង់ពៀអ្នកបៀតបៀនគ្នារមែងអាស្រូវអ្នកបៀតបៀនគ្នារមែងអាស្រូវអ្នកមានមេត្តាចិត្តឥតខួខើអ្នកមានមេត្តាចិត្តឥតខួខើបិទដើរចំផ្លូវនៃព្រះអរិយៈបិទដើរចំផ្លូវនៃព្រះអរិយៈសូមអនុមោទនាដល់ការសម្ដែងពធក្នុងការលើកឡើងបញ្ហាជីវិតដែលប្រៀបប្រដូចនឹងសត្វមាន់ដែលជុលគ្នាណាញាតិញោមណាដែលឯងមិនមែនថ្មាប្រៀបញោមដូចមាន់ទេអាថ្មាក៏មាន់ដែរតើឲ្យដឹងទាំងអស់គ្នាហើយតេតិនគាថាដែលព្រះអង្គសម្ដែងប្រពលើព្រះបាទបសេនតិកោសលនឹងក្នុងចំណុចប៉ុណ្ណឹងសំបញ្ចប់ពធប៉ុណ្ណេះមានចំណុចណាលឹះលួសខ្វះខាតពំសំរុំសំញាតញោមទាំងអស់អភ័យទោសអធ្យាស្រ័យដោយសេចក្តីអនុគ្រោះចំពោះខ្ញុំកណាផ្វាភៀបអ្នកសំដែងពធផងមុននឹងចប់ធរទេសនាសំលើកបុណ្យកុសលប្រគេនប្រគល់ម្ចាស់ជូនញាតញោមទាំងអស់គ្នាក្នុងវេលាឱកាសនេះសំបានបុណ្យកុសលបានបញ្ញាដែលតាមស្នាមប្របាទនៃព្រះដ៏មានពភៈជាអង្គម្ចាស់ដើម្បីរលាស់ខ្លួនចេញចាកទុកគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនាអយ៉ាងសង្ឃពេអ្នកសមត្តាធម៌ទេសនាសន្មតថាចប់ប៉ុណ្ណេះឯងអេវាំងព្រមាចៈលោកាធិបតីសហបតីកតัญចលីអន្ធិវរងអយាចថាសន្តិធតតាបរិជ្ជខជាតិកាទេសេតុធម្មងអនុកម្មពេមងបច្ចាំងតធម្មភិរងវណ្ណយញ្ញចកាយំសត្តញ្ចពន្ធាងអភិធម្មអ្នកចាំមងអកោដយន្តោចតោសច្ចតនដែងបពោធនិយេបរិសាយមជ្ឈេអនុមោទនីសូមអនុមោទនាអ្នកមัทធរតនតយស័កខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតគឺជារតនៈដ៏ឧត្តមប្រសើរពិសេស
ពងខ្ពស់នៅក្នុងលោកដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងពងខ្ពស់សូមក្រាបថ្វាយបង្គំចំពោះព្រះគ្រូមេគុណព្រះបលាត់គុណព្រះធម្មធរវិន័យធរគុណព្រះអនុគុណព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមនិងបង្គំចាស់គ្រប់ព្រះអង្គជាសះគុណរបស់ព្រះគ្រូចៅអធិការវត្តបុរាណនិវេសប្រាសាទនាងខ្មៅនេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងពូពោះសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដែលបានជើញមកនៅក្នុងថ្ងៃនេះគឺជាថ្ងៃសុក500ខែស្រាបឆ្នាំមមីឆស័កពុទ្ធសករាជ2558ត្រូវនៅថ្ងៃទី15ខែសីហាឆ្នាំ2014នេះវេលាកាសនេះមានពុទ្ធបរិស័ទអញ្ជើញមកពីភូមិអន្លង់សេកក្រោមឃុំព្រែកអំបិលស្រុកស្អាងខេត្តកណ្ដាលពុទ្ធបរិស័ទជើញមកអំពីភូមិត្រពាំងខ្នាឃុំអង្គតសោមស្រុកត្រាំកក់ខេត្តតកែវពុទ្ធបរិស័ទជើញមកអំពីភូមិពងទឹកឃុំលំចង់ស្រុកឃុំលំចង់ភូមិប្រាសាទភូមិព្រៃជាទៀលភូមិត្រពាំងឈូកនៅឃុំឧត្តមសូរិយាស្រុកត្រាំកក់ខេត្តតកែវនិងពុទ្ធបរិស័ទជើញមកអំពីភូមិចាចាក់ខ្លាញ់ឃុំពីមស្រុកពីមរខេត្តព្រៃវែងពុទ្ធបរិស័ទជើញមកអំពីភូមិត្រាំខ្នាឃុំសុភីស្រុកបាទីខេត្តតកែវពុទ្ធបរិស័ទជើញមកអំពីភូមិឈើនាងខ្ពស់ភូមិជីខ្មន់ជីខ្មល់ឃុំកោព្រិចស្រុករីវងខេត្តតកែវពុទ្ធបរិស័ទជើញមកអំពីផ្សារអ្នកលឿងឃុំពីមរស្រុកពីមរខេត្តព្រៃវែងពុទ្ធបរិស័ទជើញមកអំពីផ្សារស្វាយព្រៃឃុំលំចង់ស្រុកសំរោងខេត្តតកែវពុទ្ធបរិស័ទជើញមកអំពីចំណោះជើងវត្តនិងប្រសង់លោកចាងអ្នកកម្មការពុទ្ធបរិស័ទវត្តប្រាសាទមានជ័យវត្តឧត្តមមានជ័យវត្តជ្រោយនិងវត្តទួលត្រាស់ឃុំពីមរស្រុកពីមរខេត្តព្រៃវែងបាននិមន្តនឹងអញ្ជើញមកធ្វើចង្ហាន់តាមពិតទៅបំណងរបស់ញាតិញោមដាក់មកហ្នឹងយូរហើយតើដាក់យូរហើយដល់ថ្ងៃហ្នឹងនោះតែចំថ្ងៃនេះគឺចំថ្ងៃព្រះគ្រូចារតការលោកសុគតក៏ដូច្នេះត្រូវថ្មសម្ដែងធម៌ឲ្យញាតិញោមស្ដាប់ទៅតាមពិតទៅចាប់ពីស្អែកទៅអត់ឈប់ទេហើយចាំមើលបនចប់បនលោកគ្រូចៅអធិការចប់ព្រោះត្រូវទៅចង្ហាន់ត្រង់ហើយទៅការងារច្រើនបាទត្រូវរៀបចំនេះមិនទាន់ហើយតែដោយសារញាតិញោមជើញមកអត់ដឹងគ្រូចៅអធិការសគុតទេគឺប្រមូលគ្នាធ្វើចង្ហាន់ប្រគេនលោកមិនអញ្ចឹងញាតិញោមញ៉ាំជើញមកធ្វើចង្ហាន់ប្រគេនលោកស្រាប់តែសោះមួយដងកាលណែឆានចង្ហាន់ហើយថ្មទេសអញ្ចឹងទេសជារៀងរាល់ថ្ងៃតែឆានត្រង់ហើយទេសឆានត្រង់ហើយទេសអញ្ចឹងឥឡូវនេះ
ចំថ្ងៃពគូច្រាតចៅអធិការសកុតអាត្មាភាពគិតថាមិនទេប៉ុន្តែញាតិញោមអញ្ជើញមកចង់ឃើញមុខលោកផងបាទចង់ស្ដាប់ផងផ្ទាល់ផងអញ្ចឹងអាត្មាទេតែស្អែកអត់ទេហ៎ស្អែកខាន់ស្អែកខាន់ស្អែកមួយរហូតដល់ចប់មុនលោកគ្រូចៅអធិការហ្នឹងបានអាត្មាទេបន្តទៀតណាញាតិញោមណាអញ្ចឹងល្ងាចនេះកម្មវិធីបុណ្យត្រូវនិមន្តព្រះអង្គសម្ដែងធម៌ទេសនាគ្រា២ល្ងាចអញ្ចឹងបន្តរហូតដល់ថ្ងៃឆ្លងនឹងថ្ងៃ10រោចណាញាតិញោមឆ្លងក៏ថ្ងៃ10រោចខែស្រាមឆ្នាំមមីឆស័កពុទ្ធសករាជ2558ត្រូវឆ្លងពិធីបុណ្យហ្នឹងឆ្លងប្រសពហ្នឹងមិនឆ្លងមែនទេឆ្លងលេងលេងទៀតឆ្លងមែនទេមិនឯលេងធ្វើឆ្លងលេងលេងបានតែនៅធ្វើទៀតព្រោះមឈូសដែលត្រូវកំបងធ្វើហ្នឹងគឺធ្វើអត់ទាន់ហើយហើយកំបងហ្នឹងប្រហែលជាកន្លះខែហើយតាំងពីលោកដាក់ធ្ងន់មកក្រណ្ដាមឈូស5000ដុល្លារញាតិញោមធ្វើនៅសាលាវិចិត្ររចនាក៏កន្លះខែហើយតែសួរគេថាទើបតែបាន 40% ប៉ុណ្ណោះអញ្ចឹងត្រូវប្រសពរបស់លោកត្រូវតម្កល់អត់មានមឈូសតម្កល់អត់មឈូសនឹងអញ្ចឹងទ្រាំតម្រាំនឹងមឈូសហើយអញ្ចឹងមួយអាទិត្យឆ្លងបុណ្យហើយត្រូវនិមន្តប្រសពលោកទៅគង់នៅកុដិវិញហើយប្រសពនឹងអត់អីទេចាក់ឆ្នាំហើយចាក់ពីម្សិលហើយគឺបានន័យថាក្លិនក៏មិនស្អុយសាច់ក៏មិនរលួយគឺក្រៀមទៅដូចជាត្រីប្រឡាក់ដែលញាតិញោមប្រឡាក់យកហាលថ្ងៃអញ្ចឹងក្រៀមទៅពេទ្យគេថាបាន2ឆ្នាំ2ឆ្នាំបានសាច់នឹងវាត្រូវលិចលួយទៅវិញប្របេះយូរទៅក្រៀមជាប់ចឹងញាតិញោមអញ្ជើញមកពិធីបុណ្យបាច់ភ័យដែរចុះអត់ដាក់មឈូសដាក់អីចឹងក្លិនយ៉ាងម៉េចយ៉ាងម៉េចអត់មានក្លិនអីទេណាញាតិញោមណាក៏អត់មានទេក៏សូមអញ្ជើញញាតិញោមអញ្ជើញមកចុះតែក្រានថាពិធីបុណ្យនេះគឺដំណើរការរហូតបានដល់ទៅ7ថ្ងៃទើបបានឆ្លងឲ្យសមនឹងកិត្តិយសនិងសមនឹងងារលោកជាបច្ចេកអធិការដែលសាងគភ្នោះតាំងពីឆ្នាំ1984មកតាំងអាត្មាមុនអាត្មាកើតមួយឆ្នាំមកសាងគភ្នោះហើយបើនិយាយពិសេសគុណរបស់ព្រះគ្រូចៅអធិការវិញមិនមែន100 200ទេរាប់ពាន់អង្គញោមបើរាប់ពាន់អង្គសឹកក៏ច្រើនគេធ្វើធំក៏ច្រើនអត់ប្រយោជន៍ក៏ច្រើនហ្នឹងហើយតែចាំមើលសិស្សគុណនឹងអញ្ជើញនឹងនិមន្តមកបានប្រមាណព្រះអង្គដែលពីមួយជំនាន់ទៅមួយជំនាន់ពីមួយជំនាន់ទៅមួយជំនាន់នឹងចូលរួមក្នុងពិធីបុណ្យប្រសពរបស់ព្រះគ្រូចៅអធិការហើយញាតិញោមអញ្ជើញមកដល់ពេលនេះក៏បានចូលរួមពិធីបុណ្យនឹងដោយមិនបានព្រៀងទុកណាញាតិញោមយ៉ាងបានព្រៀងទុកឯអ្នកពីមរគាត់មិនបានព្រៀងទុកទេក៏បានមកចំពេលនឹងហើយអាត្មានឹងចាំតែពេលគៀកបន់មួយទៀតបន់ឆ្លងកត់ផងឆ្លងសម្ពោធស្ថានីយវត្ថុផងបញ្ចុះបឋមសិលាកសាងសាលាបល័យថ្មីនៅកន្លែងចាក់ដីថ្មីនេះហើយគៀកគ្នាបន្តគ្នាអញ្ចឹងឥឡូវដល់ពេលហ្នឹងគៀកគ្នាតទៅញាតិញោមមានបានសម្បត្តិទេអាចារ្យមានចែកសម្បត្តិទេហ្នឹងដល់អញ្ចឹងដឹងតែមកថ្ងៃហ្នឹងអញ្ជើញមកដល់ថ្ងៃបុណ្យនឹងបន្តទៀតណាញាតិញោមណាឥឡូវអាត្មា
ទេសនាខ្លីៗហើយនឹងចប់ងាលភាសាភោជនាហាមកលើកឡើងនៅក្នុងសេចក្តីមួយលោកអ្នកប្រាជ្ញលោកសសេរលោកថាជីវិតអស់ទៅកុំនៅប្រមាទត្រូវខំសង្វាតកុំខាតស្មារតីបដិបត្តិតាមធម៌គុណល្អយប់ថ្ងៃបានជាបច្ច័យពេញចេញចាកវត្តជីវិតនេះឯងតែងដើរផ្លូវឆ្ងាយរីឯរូបកាយជាទីជាប់ភ្នាក់កិលេសតណ្ហាជាខ្សែអន្ទាក់បញ្ចក្ខន្ធពិតជាជាភិរៈធ្ងន់ឮទេញាតិញោមឮទេញាតិញោមអើយញាតិញោមឮទេបើជីវិតនឹងអស់ទៅកុំនៅប្រមាទត្រូវខំសង្វាតកុំខាតស្មារតីបដិបត្តិតាមធម៌គុណល្អយប់ថ្ងៃបានជាបច្ច័យចេញចាកវត្តដាក់ជីវិតនេះអស់ពីមួយថ្ងៃទៅមួយថ្ងៃបើយើងសម្លឹងឲ្យដល់ជីវិតនេះគ្មានខ្លឹមសារទាំងអស់អត់មានអីជាសារៈត្រូវមួយថ្ងៃយើងត្រូវបង់គុណឲ្យម៉ាច់ជោគឥឡូវព្រះគ្រូចារតិកាលោកបងពុនឲ្យអស់ហើយម៉ាច់ជោមុនទៅបាត់ពីម្សិលមិញហើយតែភារៈនេះយើងគ្រប់គ្នានឹងបន្តទៀតស្មាទីមិនឲ្យខុសទាំងក្នុងសាលាក្រៅសាលាទាំងអស់ស្លាប់ទាំងអស់មានសល់មួយចាំមើលជឿទេញ៉ែនំជឿទេទាំងអស់មានសល់មួយណ៎មកមួយឃើញទេត្រូវស្លាប់ទាំងអស់មានសល់មួយតែមិនដឹងថ្ងៃណាត្រូវស្លាប់ទាំងអស់អញ្ចឹងកុំឲ្យជីវិតនេះប្រមាទជីវិតទៅកុំនៅដោយសេចក្តីប្រមាទវង្វេងរង្វាន់ស្មារតីធ្វេសប្រហែសសំគាល់ថាជីវិតខ្លួនឯងនឹងគ្រាន់បើលុយតែលុយស៊ីវិល័យលុយពេញនិយមទីបំផុតជីវិតគ្មានអីខ្លឹមសារអីផងហើយយើងមើលមនុស្សយើងក្រាន់តែចង្អុលមុខគ្នាមិនបានចង្អុលមុខមិនបានសម្លក់មិនបានគេនិយាយចំឈ្មោះមិនបានទៀតហើយតែនិយាយខ្សែលើជេ3ភូមិឡើយទីបំផុតពេលស្លាប់ទៅបានអីជាសារៈអត់មានអីទេចឹងត្រូវខំសង្វាតកុំខាតស្មារតីពាក្យហ្នឹងលើកឡើងអញ្ចឹងបដិបត្តិតាមធម៌គុណល្អយប់ថ្ងៃបានជាបច្ច័យចេញចាក់វត្តដាក់រាល់ថ្ងៃនេះយើងនៅក្នុងវត្តដាក់វត្តដាក់សង្សារប្រែមកថាវិលជុំទៅវត្តដាក់យើងនៅនឹងវិលជុំកើតចាស់ឈឺស្លាប់ហើយកើតហើយចាស់ហើយឈឺហើយស្លាប់ហើយកើតហើយចាស់ហើយឈឺហើយស្លាប់ទៀតស្លាប់ហើយកើតហើយចាស់ហើយឈឺហើយស្លាប់ទៀតឥឡូវនេះមកដល់នេះចាស់តិចទៀតឈឺហើយស្លាប់ទៀតអញ្ចឹងឯងវត្តតែសង្សារហ្នឹងកន្លែងហ្នឹងគេថាវិលអញ្ចឹងវិលទៅវិលមកអញ្ចឹងហើយទៅមករាល់តែជាតិគ្រប់ជាតិម្នាក់បើព្រះអង្គប្រៀបធៀបធៀបជាមួយព្រះអនន្តម្នាលអនន្តមនុស្សម្នាក់បើសិនជាយកឆ្អឹងមកកកំពស់ភ្នំវិបលៈហើយភ្នំវិបលៈនៅក្រុងរាជគ្រឹះនៅដល់រាល់ថ្ងៃនេះភ្នំនឹងព្រះអង្គព្រះទៀននឹងបើនិយាយពីភ្នំនឹងវិញ
ចាំដែលកោកពុះភ្នំហ្នឹងដឹងងាប់ប្រមាណកោតលៀនជាតិអីទេបានកពុះហ្នឹងយល់ហើយមនុស្សមិនដឹងងាប់ប្រមាណមិនដឹងទឹកភ្នែកហូរមកអស់ប្រមាណតែមនុស្សយើងនៅតែបានប៉ុណ្្នឹងហើយនៅតែដដើមគ្នារស់ជន់ជីកជន់កັບគេងប្រវាញ់គ្នាសំឡុតគំរាមកំហែងគ្នាច្នែនគ្នាខឹងគ្នាគុំគួនគ្នាល្មមល្មមព្រមរស់ជាមួយគ្នាឲ្យបានសុខទៅណាញាតិញោមណាលើដែរញាតិញោមញ៉ាំល្មមល្មមព្រមគ្នារស់ជាមួយគ្នាទៅព្រោះឲ្យគ្មានណាម្នាក់ជាម្ចាស់កម្មសិទ្ធិលើណាមួយឯងអត់មានទេល្មមល្មមត្រូវត្រូវគ្នានឹងសម្រួលគ្នាមានមេត្តានឹងគ្នាព្រមព្រមរស់ជាមួយគ្នាព្រមធ្វើសេចក្តីល្អជាមួយគ្នាអានឹងវាប្រសើរជាងរស់ដោយសារគុំគួនគ្នារស់ដោយសារជេរបតិចគ្នារស់ដោយសារកັບគេងប្រវាញ់គ្នារស់ដោយសារជិះជាន់គ្នាមិនដឹងជារស់បានអីមកវិញមែនទេញាតិញោមអញ្ចឹងមែនទេអញ្ចឹងល្មមល្មមបដិបត្តិធម៌អាចចេញចាក់វត្តដាក់ព្រះសម្មាសម្ពុទ្ធយើងជាប្រមុខព្រះអង្គលោកបានបង្ហាញទិសព្រះអង្គបានតម្រង់ទិសជាផ្លូវដើរដើម្បីរួចចាកទុកព្រះអង្គបានប្រាប់ហើយពន្យល់ហើយតម្រង់ហើយផ្លូវហ្នឹងសត្វលោករីករាយដើរតាមសត្វលោកនោះនឹងបានរួចចាកទុកបើសត្វលោកនោះមិនរីករាយដើរតាមសត្វលោកនោះនៅក្នុងវដ្តសង្សារដដែលយើងគិតឲ្យដល់យើងធុញក្នុងសត្វក្នុងជីវិតតែបើយើងគិតមិនដល់យើងអត់ធុញជីវិតយើងទេគិតឲ្យដល់ធុញជីវិតយ៉ាងម៉េចជីវិតនេះគួរធុញណាបើធុញណាអោបទៅសោបជាមួយនឹងរបស់ដែលគ្មានប្រយោជន៍ទាំងអស់តែជីវិតយើងសោកណាស់ហ្នឹងហើយនៅអោបជាមួយនឹងរបស់ស្អុយក៏គ្រប់ពេញខ្លួនទាំងអស់ដៃជើងអវយវៈមុខមាត់ត្រចៀកច្រមុះថាស្អាតណាស់ស្អាតណាស់តាមពិតស្អុយទាំងអស់បើក៏អោបតែមានទឹកអប់លៀបបាញ់មានលេគ្រាន់តែលៀបអីលុនអីតែប៉ុណ្្នឹងឯងវាស្អាតវាល្អក្លេកគុណមើលទៅវាល្អហ្នឹងវាគ្រាន់តែមកគ្រាប៉ុណ្្នឹងតែទៅដល់60 70ហើយវាលែងស្អាតទៀតហើយលែងខ្ចីញញវាទៅជាខ្មៅញញវិញហ្នឹងញោមវាទៅជ្រួញញញវិញអស់ហើយវាលែងកន្លែងគួគ្រឹកគួខ្នក់ខ្នែងដូចកាលនៅក្មេងហើយមានអីមានអីអួតខំសាយ៉ាងម៉េចអញ្ចឹងឯងបានថាបដិបត្តិតាមធម៌គុណល្អយប់ថ្ងៃបានជាបច្ច័យឆ្លងចាក់វត្តដាក់ណាញាតិញោមណាជីវិតនេះឯងតែងដើរផ្លូវឆ្ងាយឃើញទេរីឯរូបកាយជាទីឈប់ស្នាក់កិលេសតណ្ហាជាខ្សែអន្ទាក់បញ្ញខណ្ឌពិតជាជាភរៈធន់ជីវិតនេះគឺវាតែងដើរផ្លូវឆ្ងាយត្រឹមនេះត្រឹមពីរាំងព្រៃវែងត្រឹមពីមរព្រៃវែងត្រឹមពេលនេះកពតត្រឹមពេលនេះកំពង់ស្ពើត្រឹមពេលនេះទៅសៀមរាបអង្គរវត្តថាឆ្ងាយអត់ឆ្ងាយទេគេទៅដល់អាមេរិកទៀតនោះជីកយន្តហោះរត់មកបើគាត់នៅខ្ជិលជីកហ្នឹងវាយូរម៉ោងទៀតយន្តហោះផងគេទៅដល់តែនឹងមិនតាន់ថាឆ្ងាយទេតែអ្វីដែលឆ្ងាយឆ្ងាយអញ្ចឹងឆ្ងាយរកកោះរកត្រើយវាអត់ឃើញទេណាញោមឆ្ងាយប៉ែលហែលប៉ែលហែលទៅមកទៅមកក្លាប់ទៅចាប់ក្លាប់ចុះក្លាប់ឡើងកូនអ៊ូវអ៊ូវកូនម៉ែកូនកូនម៉ែទៅវិញទៅមកឥឡូវយើងពេលនេះម៉ែគេជាតិក្រោយសង្ស័យកូនគេវិញមកមិនដឹងជាតិនេះយើងកូនគេជាតិក្រោយសង្ស័យម៉ែគេវិញមកមិនដឹងជាតិនេះយើងប្តីគេជាតិក្រោយហើយសួរគេប្តីឯងវិញមកមិនដឹងជាតិនេះយើងបានជាប្រពន្ធគេជាតិក្រោយគេបានជាប្រពន្ធយើងវិញមកមិនដឹងមែនមែនទេដល់
ជាតិនេះស្មានមិនទាន់មានប្រពន្ធលោកកាន់លោកជាតិក្រោយសិប្រពន្ធថ្មផងមិនដឹងបើធ្វើអញ្ចឹងវាមិនទៀងអញ្ចឹងបើតែក្លាប់ចុះក្លាប់ឡើង500ជាតិមុន1លានជាតិមុន100000ជាតិមុន1000ជាតិមុនមានញោមណាដឹងមួយទេមែនទេញាតិញោមដឹងអត់មានណាដឹងទេអញ្ចឹងបានព្រះសិរីបុត្រញោមស្រីរបស់លោកកាលពី7ជាតិមុនញោមស្រីរបស់លោកលោកដឹងជាតិញោមស្រីរបស់លោកកាលពី7ជាតិមុនកាលជាប្រែតលោកថានឹកឃើញថាកាលនោះគាត់ធ្លាប់ចិញ្ចឹមធ្លាប់ចិញ្ចឹមអាត្មាអញកាលពី7ជាតិមុននឹកឃើញជាតិអញ្ចឹងដោយសារតែអាត្មាអញហ្នឹងហើយបានញោមស្រីនឹងទៅកើតប្រែតណែបើអត់ញោមស្រីនឹងទេអាត្មាអញអត់បានកើតទេតែបើសិនជាអត់អាត្មាអញញោមស្រីអត់ទៅកើតប្រែតទេធ្វើតេកណានៅផ្ទះនឹងទៅឲ្យ7ជាតិមុនញោមមើលនាងម្នាក់ទៀតជាធីតាឋានតាវតឹងញោមស្រីរបស់ព្រះនរត7ជាតិដូចគ្នាព្រះនរត់លោកនិមន្តបិណ្ឌបាតនាងធីតាហ្នឹងឃើញអូលោកកូនឯងកាលពី7ជាតិមុនកូនមកឯងគាត់ដឹងជាតិអញ្ចឹងដើរឆាកយកតាមខ្មោចមកសម្ពុតខ្មោចមកយកមកធ្វើជីវរដើរឆាកនេះបាននេះបាននាងទេវធីតាមកនិមិត្តសម្ពុតទឹកមួយនៅលើកំណោសំរាមអញ្ចឹងបានថាយើងវាមិនដឹងទេតែសន្តាននៃព្រះអរហន្តលោកដឹងទេវតាទាំងឡាយលោកចាំតើព្រោះជីវិតរបស់លោកហ្នឹងវាវែងជីវិតមនុស្សហ្នឹងវាខ្លីហើយបើសិនយើងចាំទាំងអស់រៀបរាល់ខ្សែស្រឡាយទៅអត់មានទៅណាឆ្ងាយទេតែមិនស្រួលស្មាធ្លាប់តាញោមផងដល់នឹងព្រាបធៀបពោះទៅទៅទៅយតាទៅមកហើយបើមិនចឹងធ្លាប់កូនញោមផងដល់មែនទេញោមហើយបើមិនចឹងធ្លាប់បងញោមធ្លាប់បងប្អូនញោមធ្លាប់ខ្សែស្រឡាយចឹងបើគេហៅថាញាតិក្នុងសង្សារវត្តហើយចុះបើម្លឹងតោះគ្នាទៅអីបើសិនខ្សែស្រឡាយគ្នាណាមែនទេញោមសិតដើជាប់ពូជាមួយគ្នាក្នុងវត្តដាក់ទាំងអស់ហើយទៅឆ្លោះគ្នាទៅអីតែពេលខ្លះអ្នកចិត្តអ្នកខាងអីយើងស្អប់គ្នាជេរគ្នាទាំងអស់គ្នាម៉ាច់ការជាតិមុនត្រូវម៉ែឯងនេះជាតិមុនត្រូវម្ដាយឯងជេរជេរអាចឆ្កែហើយឆ្មានៅផ្ទះពេលខ្លះត្រូវតាត់វាត្រូវបៃវាតែមិនស្រួលត្រូវយាយរបស់យើងផងដឹងបៃហើយបៃអាហ្នឹងហើយតាគួរមានមេត្តាទាំងអស់គ្នាណាញាតិញោមណាមានមេត្តាទាំងអស់គ្នាចំពោះសត្វចំពោះមនុស្សដែលរស់នៅដូចគ្នារីករាយគ្នាសប្បាយគ្នាត្រេកអរគ្នាធ្វើសេចក្តីល្អដើម្បីចិញ្ចាវត្តដាក់អនុមោទនីចប់ហើយប៉ណ្ណឹងបានចុះថាតាមលោកមួយណាញោមណាបានមាត់ក្អូបតើជីវិតអស់ទៅកុំនៅប្រមាទត្រូវខំសង្វាតកុំខាតស្មារតីបដិបត្តិតាមធម៌គុណល្អយប់ថ្ងៃបានជាបច្ច័យចិញ្ចាវត្តដាក់ជីវិតនេះឯងតែងដើរផ្លូវឆ្ងាយរីឯរូបកាយចិត្តទីឈប់ស្នាក់កិលេសតណ្ហាជាខ្សែអន្តៈបញ្ចខណ្ឌពត្យៈជាភិរៈធុនអនុមោទនីចប់ប៉ុណ្្នឹងទឹកប្រាក់បូជាពធទេសនាចំនួន396,100រៀលទុកដាក់នៅទឹកប្រាក់នេះសម្រាប់ពិធីបុណ្យសពរបស់ព្រះគ្រូចៅអធិការហើយសូមបានជាបុណ្យជាកុសលទាំងអស់គ្នាណាញាតិញោមណាសូមអនុមោទនីភូមិឈើនាងខ្ពស់
ភូមិជីខ្មល់ភូមិបានមែនបៀមមែនបានបានឃុំកោព្រិចស្រុកគិរីវង្សតកែវអង្គ3ស្បោងទឹកត្រី7យួរទឹកសុទ្ធ13យួរទឹកផ្លែឈើ2កែត្រីងៀត1គីឡូកន្លះមើមខ្ទឹម2គីឡូស្ករស1គីឡូអំបិល1គីឡូម្រេច2កញ្ចប់សាប៊ូ1កញ្ចប់អាលឹក5ផ្លែប្រហុក1គីឡូកន្លះប៊ីចេង2កញ្ចប់ត្រីងឆា1ដបចេក3ស្និតទឹកម្ទេស3ដបបច្ច័យពុតគង់ប្រសង់ចំនួន300,000រៀលនិងបច្ច័យចូលរួមបុណ្យព្រះសពព្រះគ្រូចៅអធិការចំនួន132,500រៀលសរុបទាំងអស់ចំនួន432,500រៀលនេះពុទ្ធបរិស័ទដែលបាននាំយកមកនៅបច្ច័យហើយនៅសាវុធនាងចន្ទផលនិងកូនធររបស់បដិជ្ជគុណចាកាតិកានៅផ្សារដើមកោចំនួន500,000រៀលចូលរួមពិធីបុណ្យក៏សូមអរគុណនិងសូមបានសុខចម្រើនកូនធរបដិជ្ជគុណធំបានរួចចាក់ទុកទាំងពួងសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាមេផលអនុមោទនាអាយ៉ាងសង្ឃពេលអ្នកសមាតាធរទេសនាចប់ប៉ុណ្ណេះឯងអេវັງទេវិអបន្ទវានិមេតយោសាពេលោកម្មយេសន្តាជីវន្តាហារហេតុកម្មទោចនាងសាពេលផន្តមមចេតសាទេអង្គព្រះទ្រង់ញាណមានដេចះសំដែងប្រាប់ព្រះអនន្តថារទេះដែលចាស់បទៅណាទៅបានដោយសារអពុរុស័យតថាគតចាស់ក្រំគ្រាហើយមនាលអនន្តអើយមានមមអីដូចរទេះចាស់អពុរុស័យវស្សាឆ្នាំថ្មី80ហើយក្រោយព្រះអានន្ទទ្រង់ចេញផុតពីព្រះសម្ពុទ្ធមិនយូរឡើយក្រោយផាត់តាហាថ្ងៃត្រង់ហើយមីមិនកន្តើយគាល់សាស្តាឆ្នាំអសញ្ញខែមិញថ្ងៃអាទិត្យពេញបរមីពិតថ្ងៃនោះណាព្រះអង្គទ្រង់ដាក់អាយុសង្ខារចំពោះមុខមាគ្រានោះឯងនៅនីបាវាលចេតីក្បែរវេសលីក្រៅកំផែង
ក៏ក្រើកធរណីគ្រប់កន្លែងផ្កលាន់ផ្ាត់ខ្វែងស្ទោអាកាសក្រោយមកភិក្ខុជួបជុំគ្នាអង្គព្រះភគវាទ្រង់បានត្រាស់សំដែងគាថាអស្ចារ្យណាស់រំលឹកយ៉ាងច្បាស់ត្រាស់អវាទទ្រង់បានត្រាស់ថាសង្ខារទាំងឡាយតែងតែអន្តរាយវិនាសខូចខាតចូលអ្នកទាំងឡាយកុំបីប្រមាណប្រឹងប្រែងសង្វាតឲ្យសម្រេចការភៀចដែលស្មូនឆ្នាំងដំដុតដោយដីតូចក្តីធំក្តីឆៅឆ្អិនយ៉ាងណាចុងក្រោយរមែងតែងមានកិរិយាបែកធ្លាយធម្មតានេះជាការពិតយ៉ាងណាជីវិតសពសត្វនិកក្មេងចាស់មានក្រពីលឬបណ្ឌិតចុងក្រោយរមែងតែងតែស្លាប់ពិតបាត់បង់ជីវិតក៏យ៉ាងនោះដែរជីវិតតថាគតមានប្រមាណតិចគោរពពាក្យពេចឥតកិច្ចកែប្រែពីថ្ងៃនេះទៅនៅសល់3ខែតថាគតត្រូវតែបរិនិព្វាន3ខែកន្លងយ៉ាងរហ័សសែនសោកស្ដាយណាស់ព្រះទ្រង់ញៀនវេលាចិត្តភ្លឺទ្រង់ចូលឈានហើយចូលនិព្វានកណ្ដាលព្រៃក្នុងខែពិសាខថ្ងៃអង្គារឆ្នាំម្សាញ់វេលាចុងរាត្រីថ្ងៃ15កើតពេញបរមីបរិស័ទប្រុសស្រីជុំត្រៀបត្រាទីត្រង់និព្វាននោះតាំងនៅក្បែរផ្លូវទៅក្រុងកុសិនារារៀងភ្នំមួយគូសាលប្រឹក្សាមានទាំងសិលានៅចន្លោះកំថាឡើយមនុស្សសោយសោកាសំបីទេវតាស្ថានទាំងអស់យំសោកបោកប្រានស្ដាយស្រណោះលាន់ក៏ក្រើកអស់ភពផែនដីទីត្រង់និព្វាននោះឥឡូវមានស្ដោបតាំងនៅល្អប្រំប្រៃសំគាល់ទីដែលព្រះចិនស្រីនិព្វានលើដីកុសិនារាក្នុងស្ដោបមានព្រះបដិមាថ្មកសាងយ៉ាងល្អគួរជ្រះថ្លាតំណាងព្រះសពព្រះសាស្តាស្ដោបស្ដឹងកាយាសែនអសូរអ្នកទៅដល់ពិតចិត្តដិតជាប់ឃើញដូចព្រះសពនៅជ្រងោមានស្បង់ចីវរថ្វាយផ្លាស់ដូរទឹកនេត្រាហូរនឹកព្រះអង្គនឹកហាក់ដូចជានៅថ្មីថ្មីនឹកព្រះជិនស្រីប្រុសស្រោចស្រង់នឹកដល់ព្រះធម៌ល្អផូរផង់នឹកទាំងព្រះសង្ឃអង្គសាវកចាប់តាំងពីថ្ងៃនេះទៅសូមដើរតាមផ្លូវព្រះអរិយៈក្រោមម្លប់ព្រះធម៌ដ៏ត្រជាក់
ផុតពីអន្តៈនៃពួកមារសូមឲ្យលោកអ្នកបានសូត្រស្ដាប់ប្រវត្តិសាស្ត្រព្រះភគវីបានសុខចម្រើនគ្រប់គ្រប់គ្នាកំបីឃ្លាតឃ្លាគ្រាណាឡើយសូមអនុមោទនា